សួស្តីសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាដែលបានចូលមកកាន់ឆានែលរបស់ខ្ញុំថ្ងៃនេះខ្ញុំនឹងមានវិធីកាត់ស្បែកមុខសម្រាប់ជួយធ្វើផ្ទៃមុខរបស់យើងគឺសរលុងម៉ាត់តឹងណែននិងអាចបំបាត់បញ្ហាស្នាមនិងមុខខ្លាញ់ពីលើផ្ទៃមុខដែលក្នុងការធ្វើនៅវិធីនេះផងដែរគឺមួយដំបូងគឺត្រូវការយកនៅសាច់អំពិលទុំចំនួន2ស្លាបព្រាយកមកដាក់នៅក្នុងចាន ហើយបន្ទាប់មកទៀតចំជើងបន្ថែមនៅម្សៅរមៀតដែលម្សៅរមៀតនេះផងដែរគឺត្រូវការដាក់វាតែបន្តិចតែប៉ុណ្ណោះហើយបន្ទាប់មកគឺត្រូវការបន្ថែមនៅជាអ៊ូដែលជាអ៊ូនេះផងដែរគឺត្រូវការដាក់វាចំនួន1ស្លាបព្រាហើយឌីអែនគ្រឿងផ្សំចុងក្រោយមួយទៀតគឺត្រូវការមាននៅស្ករសដែលស្ករសនេះផងដែរគឺត្រូវការដាក់វាចំនួន1ស្លាបព្រាចូលទៅក្នុងគ្រឿងផ្សំដែលជើងបានដាក់រួចហើយចាំជើងកូរច្របល់នៅល្បាយនេះឲ្យបានចូលគ្នាសព្វល្អ ក្រោយពីជើងបានកូរច្របល់នៅល្បាយនេះបានចូលគ្នាសព្វល្អបានរួចរាល់ហើយផងដែរចាំជើងលុបលាយនឹងផ្ទៃមុខរបស់ជើងឲ្យបានស្អាតជាមុនសិនចាំជើងយកនឹងល្បាយនេះយកមកលាបនឹងម៉ាស្សានៅលើផ្ទៃមុខរបស់ជើងឲ្យបានសព្វរួចហើយចាំជើងទុកវាចោលរយៈពេល 15 នាទីក្រោយពីជើងបានទុកវាចោលគ្រប់រយៈពេល 15 នាទីបានរួចរាល់ហើយផងដែរចាំជើងលុបលាយនឹងផ្ទៃមុខរបស់ជើងឲ្យបានស្អាតជាមួយនឹងទឹកស្អាត ហើយនៅក្នុងវិធីនេះផងដែរគឺយើងអាចធ្វើវាឲ្យបាន2 ទៅ3 ដងក្នុងមួយសប្តាហ៍ដើម្បីសង្កេតថាផ្ទៃមុខរបស់យើងនឹងប្រែជាសរលុងម៉ាត់តឹងណែននិងអាចបំបាត់បញ្ហាស្នាមនិងមុខខ្លាញ់ពីលើផ្ទៃមុខរបស់យើងបានឆាប់រហ័សជាជាមិនខានផងដែរសូមអរគុណ